บอนลาจะเสร็งอ่อนเตียงรึดจองมันเลิกลวนขยมแต่เลิกโอนสมาแบดโดตกเอ้ยตูนตูนแต่มาดองงงึดก่อนลองชูตายสอกาស្រីឪពុកទុកស្មាជីវិតដាច់ឡើយព្រះលោកកំរិតឲ្យកូនកើតមកប្រានជួបចំណងកូនមានជំងឺពីបារស់នៅកន្លងឈាមសស៊ីឈាមក្រហមរួតតមអាហារគ្រប់មុខឈាមពុកបំទុកស្ទើអស់ពីខ្លួនដើម្បីបញ្ចូលឲ្យកូនអាចនៅជួបជុំអាចឃើញមុខអើអបងអូនអើយជួយកូនស្រីខ្ញុំផងណាបាត់នាងខ្ញុំបាត់សង្ខានៅក្នុងលោកាគ្មានសងអ្វីទេខ្ញុំលើកម្រាមដប់សំពះអង្គវព្រោះតែគ្រួសារខ្ញុំក្រមិនដឹងត្រដបានដល់ពេលណាសង្ឃឹមបងអូនដល់ឈាមបន្តសង្ខាជួយកូនខ្ញុំផុតទុក្ខាក្នុងនាមខ្ញុំគឺជាបាបិទ្ធដឹងគុណបញ្ចូលឲ្យកូនអាចនៅជួបជុំអាចឃើញមុខប៉ាអបងអូនអើយជួយកូនស្រីខ្ញុំផងណាបាត់នាងខ្ញុំបាត់សង្ខានៅក្នុងលោកាគ្មានសងអ្វីទេខ្ញុំលើម្រាមដប់សំពះអង្គវព្រោះតែគ្រួសារខ្ញុំក្រមិនដឹងត្រដបានដល់ពេលណាសង្ឃឹមបងអូនផ្ដល់ឈាមបន្តសង្ខាជួយកូនខ្ញុំផុតទុក្ខាក្នុងនាមខ្ញុំគឺជាបាបិទ្ធដឹងគុណ